អូធំធំណាស់ មកអីក្តាមតាក្តាមធំណាស់ប្រហែលគីឡូទេនៅក្នុងទឹកចឹងហៅក្តាមស្ងោ 1គីឡូ58រៀលហ៎ ហើយនឹងប្រហែលគីឡូនេះ 100ជាងនេះ108មួយបកងនេះបាន58 ធំជាងមុខអាមីទៀតអាមីដាក់មុខចូលមើល គិតមួយមួយ100 មីដាក់មុខចូលមើល ជីងដាក់មុខក្តាមហ្មងធំក្តាមធំជាងជីងទៀត ហើយមកនិយាយថាអត់តន់ថ្លឹងមែនត្រេនហ្នឹង